Hello ជម្រាបសួរមិត្តភ័ក្តិទាំងអស់គ្នាបាទមកកាន់ Channel បាទរបស់ខ្ញុំបាទនៅក្នុងថ្ងៃនេះហើយក្នុងថ្ងៃនេះដែរគឺខ្ញុំមានវីដេអូមួយបាទមកចែករំលែកទៅកាន់មិត្តភ័ក្តិទាំងអស់គ្នាឲ្យបានដឹងឲ្យបានយល់បាទអំពីរបៀបលេងហ្គេមឲ្យបានលុយក៏ដូចជារបៀបដកលុយចេញពីហ្គេមអញ្ចឹងក្នុងមួយវីដេអូនេះគឺខ្ញុំធ្វើជាពីរផ្នែកអញ្ចឹងណាផ្នែកទី1គឺយើងធ្វើការលេងបាទផ្នែកទី2គឺយើងធ្វើការដកលុយអញ្ចឹងបងប្អូនទៅទស្សនាមួយខ្ញុំបាទមុននឹងចូលដល់មេរៀនបាទរបៀបលេងក៏ដូចជារបៀបដកអញ្ចឹងបងប្អូនជួយចុចនៅប៊ូតុង Subscribe ឲ្យខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូរាល់ពេលដែលខ្ញុំចែករំលែកវីដេអូរបស់ខ្ញុំទៅកាន់មិត្តភ័ក្តិទាំងអស់គ្នាបងប្អូននឹងឃើញមុនគេបាទ OK តោះឥឡូវយើងធ្វើការលេងតែម្ដងទៅបាទអានេះគ្រាន់តែខ្ញុំប្រាប់បងប្អូនអំពីរបៀបលេងហើយចាំផុតពីរបៀបលេងយើងបកមកអំពីរបៀបដកលុយម្ដងអញ្ចឹងចំពោះការលេងនេះបងប្អូនធ្វើការបាទបងប្អូនធ្វើការចុចនៅបាទបាននៅលើនេះបាទបងប្អូនចុចនៅលើហ្នឹង OK តោះយើងចុចចូលលេង OK ខ្ញុំសូមបន្ថយសលេងវាសិនកុំឲ្យវាមានសលេងញ៉ៃញ៉ៃអញ្ចឹងពេលដែលវាចាញ់មកបែបនេះយើងយកមួយណាក៏បានដែរអញ្ចឹងខ្ញុំសូមយកបាល់អញ្ចឹងណាបាទហើយចំពោះបងប្អូនដែលថ្មីបាទកុំភ្លេចបាទជួយចុចនៅប៊ូតុង Subscribe ហើយបើកសញ្ញារូបប៉ុណ្ណឹងឲ្យខ្ញុំបាទពោះការលេងយើងលេងបែបហ្នឹងបងប្អូនណាបាទលេងបែបហ្នឹងបាទឥឡូវយើងរកអីរកទៅហ្នឹងហើយយើងចុចអីចុចទៅឲ្យតែយើងគិតថារបស់ហ្នឹងវាខ្លាំងអឺឧទាហរណ៍ថាយើងបាញ់ឬក៏យើងការពារខ្លួនកុំឲ្យសត្រូវចូលមកវាយយើងអញ្ចឹងណាបាទនេះអំពីរបៀបលេងអញ្ចឹងបងប្អូនបាទហើយថ្ងៃនេះគឺខ្ញុំធ្វើមួយមួយដោយសារអីគឺខ្ញុំធ្វើវីដេអូនេះឡើងអឺភូបងបងយើងមួយចំនួនគាត់ថាខ្ញុំនឹងធ្វើវីដេអូអឺអត់ច្បាស់អញ្ចឹងគាត់និយាយថាខ្ញុំនឹងអឺអត់ប្រាប់អំពីរបៀបបាទលេងទេគឺគាត់ថាខ្ញុំនឹងអឺប្រាប់អ្នកទស្សនារបស់យើងនឹងគ្រាន់តែរបៀបដកទេអញ្ចឹងគេយល់អស់ហើយអំពីរបៀបដកអញ្ចឹងឥឡូវខ្ញុំមកបានធ្វើវីដេអូនេះឡើងគឺធ្វើរបៀបលេងម្ដងបាទឥឡូវយើងគិចកុំឲ្យអានេះវាវាយយើងអញ្ចឹងឃើញវាយើងធ្លាក់ឈាមហ៎ឃើញបាទឥឡូវយើងរត់រហូតទៅបាទកុំឲ្យវាអឺនេះឃើញវាចិត្តអស់ឈាមហើយអញ្ចឹងយើងធ្វើម៉េចឲ្យឈ្នះបាទឥឡូវយើងឈ្នះហើយ OK ហើយចំពោះការឈ្នះគឺវាបែបហ្នឹងអញ្ចឹងយើងចុចមកកាន់អាខៀវក្រោម OK តោះយើងចូលមកតង់ទៀតនេះបងប្អូនត្រូវកលេចមកមើលនេះត្រង់ចំណុចនេះបាទដើម្បីយើងលេងណាលេងឲ្យឆាប់បានលុយបាទនេះបងប្អូនចុចមើលពាណិជ្ជកម្មណានេះនេះឥឡូវខ្ញុំចុចមើលពាណិជ្ជកម្មម្ដងបាទនេះខ្ញុំចុចកន្លែងនេះនេះពាណិជ្ជកម្មយើងត្រូវ play ពាណិជ្ជកម្មឲ្យបាន5ដងហើយបងប្អូនមើលតាមហ្នឹងទៅណាហ្នឹងហើយហើយពូវាមានច្រើនកន្លែងយើងត្រូវរកលុយអញ្ចឹងណាបាទ OK ឥឡូវគឺវាចាញ់ខ្វែងអញ្ចឹងយើងចុចកន្លែងខ្វែងចោលដើម្បីយើងនឹងទទួលបានលុយអញ្ចឹងយើងចុចមកយើងមើលពាណិជ្ជកម្មនេះឃើញទេបងប្អូននេះយើងចុចមកកន្លែងនេះមកហើយយើងចុចរហូតឲ្យបាន5ដងណាអានេះក៏បាន5ដងនេះព្រោះ2យើងត្រូវចុចបំពេញឲ្យបាន5ដងនេះអានេះឲ្យបាន5ដងក្នុងមួយថ្ងៃហើយអានេះក៏អឺបាទនេះអានេះក៏បាន5ដងក្នុងមួយថ្ងៃហើយអានេះមួយថ្ងៃ2ដងអញ្ចឹងបងប្អូនធ្វើការលេងចុចពួកអស់ហ្នឹងទៅអញ្ចឹងគ្រាន់តែយើងចុចអញ្ចឹងអញ្ចឹងបាទចុចអញ្ចឹងមកនឹងបែបហ្នឹងបងប្អូនណាបាទព្រោះការលេងរបស់យើងស្រួលស្រួលទេបាទបងប្អូនហើយការរកលុយតាមហ្គេមហ្នឹងយើងគឺគេតម្រូវឲ្យយើងមានគណនី PayPal អញ្ចឹងពេលដែលយើងបានគណនី PayPal ទើបយើងអាចទទួលលុយចាញ់ពីហ្គេមពីអីបានអញ្ចឹងណាបាទហើយគឺខ្ញុំទទួលអឺអឺអ្នក comment មកណាបាទឬក៏អ្នក chat តាម Telegram អញ្ចឹងទៅគឺគេ ថាអត់ដឹងអត់យល់អំពីរបៀបលេងអំពីរបៀបរកចឹងណាបាទឥឡូវខ្ញុំសូមមកបង្ហាញទាំងរបៀបលេងក៏ដូចជារបៀបដកចឹងណាបាទហើយបើសិនជាបងប្អូនចូលចិត្តនៅ channel របស់ខ្ញុំវីដេអូរបស់ខ្ញុំមួយនេះខ្ញុំសូមពឹងឲ្យបងប្អូនបាទជួយចុចនៅប៊ូតុង Subscribe ឲ្យខ្ញុំផងបាទយ៉ា OK ខ្ញុំសង្ឃឹមថាបងប្អូនយើងនឹងចូលចិត្តនៅវីដេអូដែលខ្ញុំចែករំលែកបាទនេះឃើញទេបងប្អូនបាទអ្វីដែលខ្ញុំចេះគឺខ្ញុំមកចែករំលែកឲ្យបងប្អូនយើងបានដឹងហើយឲ្យបងប្អូនយើងបានយល់ហ្នឹងបែបហ្នឹងបងប្អូនយើងលេងហើយយើងចុចធ្វើម៉េចឲ្យពេញពួកអស់ហ្នឹងណាបាទបងប្អូនយល់ទេបាទហើយអានេះយើងចុចមើលពាណិជ្ជកម្មឲ្យបាន5ដងទៅឲ្យឲ្យវាពេញណាអញ្ចឹងពេលដែលយើងចុចឲ្យបាន5ដងទៅវាពេញអានេះអាកឡោននេះអាកឡោនយើងទទួលបានកាក់200អឺបាទ250កាក់នេះអានេះអានេះគឺយើងទទួលបានច្រើនបាទហើយការមើលពាណិជ្ជកម្មរបស់យើងនេះក្នុងមួយពាណិជ្ជកម្មគឺយើងទទួលបាន100កាក់ហ្នឹងហើយហើយបើអានេះយើងអឺលេងមកចប់វាឲ្យបាន5ដងគឺយើងទទួលបាន250កាក់អញ្ចឹងណាបើអានេះគឺយើងទទួលបានអឺបើយើងលេងឲ្យវាពេញណាគឺយើងទទួលបានអឺ300បាទ300កាក់អញ្ចឹងណាបាទ OK ហើយចំពោះការលេងពេលដែលយើងលោតមកពណ៌លឿងពួកអស់ហ្នឹងណាបាទឥឡូវខ្ញុំសុំ stop សិនបងប្អូនដោយសារអីវាយូរដែរអញ្ចឹងគឺខ្ញុំសុំធ្វើការ stop ឲ្យបងប្អូនសិនចាំខ្ញុំលេងចប់ចាំខ្ញុំប្រាប់បងប្អូនទៀតបាទ OK ឥឡូវយើងបំពេញចិត្តពេញហើយបងប្អូនបាទនេះអានេះយើងត្រូវបំពេញវាឲ្យបាន2ដងណាទៅវាពេញបាទហើយនេះក៏អញ្ចឹងដែរអានេះគឺយើងនៅខ្វះម្ដងទៀតគឺវាពេញបាទហើយអានេះក៏អញ្ចឹងដែរអានេះក៏យើងនៅខ្វះម្ដងទៀតទៅវាពេញបាទហើយនេះឃើញទេបងប្អូនគឺវាឡើងនេះ25កាក់50កាក់70 70កាក់ឬក៏100អានេះអានេះគឺយើងអាចបើក map បានអញ្ចឹងណាបាទចាំមើលតិចទៀតខ្ញុំចូលទៅបញ្យល់កន្លែងបើក map អញ្ចឹងអានេះគឺខ្ញុំអឺមកប្រាប់បងប្អូនពីរបៀបលេងអញ្ចឹងខ្ញុំសុំ stop សិនដោយសារអីវាយូរដែរអញ្ចឹងណាវាចាំនាទីវាពេលដែលចាំនាទីវាហើយវាអស់នាទីវាទៅយើងអាចចុចមើល play ពាណិជ្ជកម្មម្ដងទៀតអញ្ចឹងណាបងប្អូនបាទ OK ឥឡូវគឺវាអស់នាទីវាហើយអញ្ចឹងយើងចុចមើលម្ដងទៀតមកនេះអានេះអញ្ចឹងយើងចុចមកបាទអញ្ចឹងបងប្អូនការលេងគឺវាអញ្ចឹងបាទណាហើយយើងមើលពាណិជ្ជកម្មវាឲ្យអស់សិនទៅព្រោះវាយូរដែរអញ្ចឹងណាបងប្អូនព្រោះអឺលក្ខណៈថាហ្គេមគឺវាយូរដែរប៉ុន្តែវាមិនយូរដល់មួយថ្ងៃទេយើងលេងលេងតែប្រហែលនាទីណាអញ្ចឹងយើងចុច play មកពាណិជ្ជកម្មវាយើងរងចាំកន្លែងខ្វែងយើងចុចខ្វែងចោលទៅបងប្អូនណាបាទ OK ឥឡូវយើងចុចអឺសារនេះឃើញគឺវាពេញអញ្ចឹងយើងចុចកន្លែងនេះមកបាទឥឡូវគឺយើងបានពេញហើយនេះនេះអានេះយើងបានពេញហើយអញ្ចឹងយើងចុចបើកអានេះមកបាទចុចបើកមកឥឡូវយើងចុច play មើលពាណិជ្ជកម្មម្ដងទៀតហ្នឹងហើយដើម្បីឲ្យវាឥឡូវយើងបំពេញបានមួយអញ្ចឹងវានៅខ្វះមួយទៀតអញ្ចឹងការលេងគឺវាអញ្ចឹងបាទយើងចុចបំពេញវាអញ្ចឹងមកយើងមើលពាណិជ្ជកម្មរហូតអញ្ចឹងយើង stop ទៀតណាបងប្អូនដោយសារខ្លាចយូរវីដេអូហ្នឹងហើយបងឥឡូវបងប្អូននេះមើលទៅឥឡូវគឺវាបានពេញហើយមិញយើងបំពេញបានមួយឥឡូវយើងបំពេញបានមួយទៀតវាជាប់នាទីអញ្ចឹងពេលដែលវាអស់នាទីគឺយើងអាចចុចបើកបែបនេះបានហើយអញ្ចឹងណាឥឡូវគឺខ្ញុំនៅសល់មួយប្លោះទៀតយើងចុចមួយប្លោះនេះមកបាទអញ្ចឹងខ្ញុំសុំ stop វីដេអូសិន OK ឥឡូវយើងបានពេញហើយអញ្ចឹងយើងចុចកន្លែងនេះមួយឥឡូវឃើញគឺវាឡើងដល់2ហើយអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញបងប្អូនអឺរបៀបយកឈ្មោះនៅក្នុង PayPal របស់យើងដើម្បីដាក់ចូលក្នុងហ្គេមណាបាទហើយបងប្អូនយើងមួយចំនួនគឺគាត់ឆ្ងល់ថាអើយចាំបាច់យកឈ្មោះទៅអីបើសិនជាយើងអត់ពេញឈ្មោះបាទគឺវាអត់អាចលោតលុយនឹងចូលមកបានទេអញ្ចឹងណាបងប្អូនបាទ OK បងប្អូនចូលទៅមើលឈ្មោះណាបាទនេះបងប្អូនមើលលុយរបស់ខ្ញុំគឺខ្ញុំមានប៉ុណ្ណឹងអញ្ចឹងយើងចុចកន្លែងរូប profile របស់យើង នេះបងប្អូនណាឃើញឈ្មោះយើងនៅខាងក្រោមហ្នឹងនៅក្រោមហ្នឹងនេះគឺឈ្មោះរបស់យើងនៅខាងក្រោមនេះឃើញទេបាទមាន KH ហ្នឹងហើយហើយដាក់ KH ទៀតនេះអាហ្នឹងគឺឈ្មោះរបស់យើងហើយអញ្ចឹងយើងយកឈ្មោះហ្នឹងយើងយកទៅដាក់ក្នុងហ្គេមរបស់យើងចាំមើលតិចទៀតខ្ញុំអឺធ្វើឲ្យបងប្អូនមើលអញ្ចឹងណាព្រោះឥឡូវវាអត់ទាន់ពេញអស់អញ្ចឹងបងប្អូនយើងរងចាំមើលបន្តិចទៀតណាព្រោះឥឡូវវាជិតអស់នាទីហើយនេះនៅសល់1នាទី20ហ្នឹងហើយឥឡូវបាទនៅសល់1នាទីឥឡូវយើងពេញហើយនេះឃើញទេបងប្អូនគឺវាឡើងបាន3អញ្ចឹងយើងចុចមកយើងចុចពេញមកបាទនេះឥឡូវគឺវាពេញអញ្ចឹងបាទបាទឥឡូវគឺវាពេញអញ្ចឹងយើងចុចមកនេះយើងចុចបើកមកនេះឃើញទេបាទយើងចុចបើកមកបាទអឺបងប្អូនយើងមួយចំនួនគឺគាត់ឆ្ងល់ថាអានេះជាស្អីអានេះគឺយើងរោដើម្បីបើក map OK ឥឡូវគឺយើងចូលមកដល់បែបនេះអញ្ចឹងបងប្អូនយើងត្រូវមើលកន្លែងនេះអញ្ចឹងយើងចុចទៅយកកន្លែងនេះមួយមកនេះយើងយកយើងយើងយកអានេះអញ្ចឹងយើងយកឃើញទេបាទបងប្អូនឥឡូវយើងចូលទៅបើក map ម្ដងនេះកន្លែង map នេះគឺបើសិនជាយើងបើកត្រូវគឺយើងទទួលបាន20ដុល្លារនេះឃើញទេបងប្អូននេះកន្លែងនេះខាងលើកន្លែង balance ពណ៌ខៀវនេះអញ្ចឹងក្នុងមួយអាប្រទេសស្អីគេនេះអញ្ចឹងយើងបើក map បានមួយអញ្ចឹងខ្ញុំសូមបើកឲ្យបងប្អូនមើល map អញ្ចឹងបាទឥឡូវគឺខ្ញុំបើក map បានប៉ុណ្ណឹងបាទយើងបើកផ្សងសំណាងយក20ដុល្លារ OK ឥឡូវតោះយើងចូលអឺចំណុចដែលយើងត្រូវដកលុយបាទឥឡូវយើងចុចមកកាន់កន្លែងកាក់របស់យើងនេះមកបាទហើយបន្ទាប់មកយើងចុចនៅលើ withdraw អញ្ចឹងចុចនៅលើ withdraw នេះវាឲ្យយើងពេញ email PayPal របស់យើង Gmail PayPal របស់យើងណាបាទ email ឬក៏ Gmail ហ្នឹងពីរហ្នឹងវាដូចដូចគ្នាទេហើយអញ្ចឹងយើងធ្វើការចុចកន្លែងនេះមកបាទយើងពេញ email របស់យើងមកបាទហើយខាងក្រោមនេះខាងក្រោមយើងត្រូវដាក់ឈ្មោះដែលខ្ញុំនិយាយប្រាប់ហ្នឹងណាបាទយើងចុចកន្លែងហ្នឹងមកយើងចុចឈ្មោះនេះឃើញទេបាទនេះគឺជាឈ្មោះ PayPal ដែលខ្ញុំចូលទៅប្រាប់បងប្អូនមិញណាបាទនេះឃើញទេបាទកន្លែងហ្នឹងគឺការដករបស់យើងគឺអញ្ចឹងអញ្ចឹងយើងចុច tick ឲ្យខាងក្រោមនេះមួយមកបាទហើយអញ្ចឹងយើងចុច confirm បាទយើងចុច confirm បាទអញ្ចឹងគឺយើងចុចលើ withdraw ម្ដងទៀតបាទឥឡូវឃើញហើយបងប្អូនបាទឥឡូវគឺខ្ញុំដកចំនួន2ដុល្លារបាទ2ដុល្លារចុចបាទ2ដុល្លារចុច86សេនឥឡូវខ្ញុំសុំ screenshot ទុកមួយសិនបាទឥឡូវយើងចុច confirm ម្ដងទៀតមកបាទអញ្ចឹងនេះឃើញទេបងប្អូនគឺយើងទទួលបានលុយនេះឃើញទេឥឡូវយើងចុចកន្លែងនេះម្ដងទៀតមកនេះឃើញទេគឺលុយរបស់យើងវាបានបាត់ហើយហើយលុយរបស់យើងគឺវាលោតនៅលើនេះឃើញទេនេះវាដាក់ថា withdraw អឺ US ដុល្លារបាទ2.86អញ្ចឹងយើងចុចមើលកន្លែងហ្នឹងមកនេះឃើញទេបើសិនជាវាដាក់ថាអឺ success បាទ successful ចេះហើយគឺអានេះគឺវាបាន load ចូល PayPal របស់យើងហើយនេះគឺចំនួនដែលខ្ញុំដកគឺខ្ញុំដកអឺមាន1ដុល្លារ30 36មានដុល្លារ1ដុល្លារ15អ12អញ្ចឹងបាទអធិស្ឋានហើយអានេះគឺយើងដកអឺបាទខែ12ថ្ងៃ1នេះហើយអានេះអឺខែ11ថ្ងៃ1គឺខ្ញុំធ្វើការដកនេះអញ្ចឹងបងប្អូនមើលទៅបាទនេះខែ12ថ្ងៃ1គឺខ្ញុំដកបាន2ដុល្លារអញ្ចឹងណាបាទ OK ហើយឥឡូវយើងមានតែរងចាំមើលថាលុយយើងធ្លាក់មកពេលណាអញ្ចឹងយ៉ាងយូរអឺ1ម៉ោងអញ្ចឹងណាយ៉ាងយូរបាទអាហ្នឹងខ្ញុំនិយាយថាយ៉ាងយូរអឺយើងនឹងទទួលបានលុយហ្នឹងណាបាទយ៉ាងយូរគឺយើងរងចាំវារយៈពេល1ម៉ោងវាអត់ដល់មួយថ្ងៃទេអញ្ចឹងណាបងប្អូនបាទ OK ឥឡូវវីដេអូរបស់ខ្ញុំគឺខ្ញុំសូម stop តែប៉ុណ្្នឹងសិនអឺចាំពេលដែលលុយវាធ្លាក់ចូលមកកុង PayPal របស់ខ្ញុំចាំខ្ញុំប្រាប់បងប្អូនបន្តទៀតអញ្ចឹងណាបាទឥឡូវខ្ញុំសូម stop សិនខ្ញុំរងចាំវាធ្លាក់មកឥឡូវគឺលុយរបស់យើងបានលោតចូលហើយបងប្អូនណាបាទនេះចំនួនអឺ2ដុល្លារបាទចុច86សេនអញ្ចឹងណា បាទឥឡូវយើងចូលទៅមើលក្នុង PayPal តើវាចូលនៅពេលណាម៉ោងណាអីចឹងណាយើងចូលទៅមើលទៅបាទសូមចាំវាបន្តិចនេះបងបងណាបាទគឺអឺវាចូលហើយនេះគឺលុយខ្ញុំមាន6ដុល្លារជាងអញ្ចឹងយើងចុចមើលឡើងនេះយើងមើលម៉ោងមើលអីចឹងណាបាទគឺវាចូលនៅថ្ងៃមួយបាទវេលាម៉ោងម៉ោង4ម៉ោង4យប់ម៉ោង4ល្ងាចនេះឃើញទេបងណាបាទគឺវាលោតចូលហើយនេះឃើញទេបាទគឺ game by human បាទគឺយើងដកបានប៉ិតប៉ិតបងប្អូនណាបាទហើយសម្រាប់បងបងដែលមានតម្រូវការចង់បាន account PayPal អីយកមកដកលុយដូចខ្ញុំអីណាបាទអាច chat តំណងមកបាទ OK ហើយវីដេអូខ្ញុំគឺអត់មានអីច្រើនទេមានតែប៉ុណ្្នឹងបាទរាល់កំហុសខុសឆ្គងរបស់ខ្ញុំបាទក៏សូមអធ្យាស្រ័យអឺទៅកាន់មិត្តភ័ក្តិទាំងអស់គ្នាបាទហើយសូមពឹងឲ្យបងប្អូនមួយទៀតឲ្យជួយចុចនៅប៊ូតុង Subscribe បាទហើយជាចុងក្រោយខ្ញុំសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្្នឹងបាទចាំជួបខ្ញុំនៅវីដេអូក្រោយៗទៀតបាទជម្រាបលា។